ើខ្លងត្រង់ងងព្រោះស្នាយដឹងថាដល់ផ្លូវតលដាលតែចិត្តចុះចេញរឹងរូសមិនថយក្រោយខំលួងខំលោមបេះដូងអោយស្បង់ឈឺចាប់ប៉ុណ្ណឹងសំហើយអោយតែមានសិទ្ធក្បាលបងដោយគ្រាដើមឆ្ងល់ខ្លួនឯងនៅបោកក៏ហងខ្លួនឯងដល់ណាទើបភាអាថ្មឈប់ហែរំដៅទុកនេះឬគ្មានផ្លូវដល់វៀងឲ្យរស់រៀងជីវិតឬនៅទ្រាំទៀតដើម្បីឈ្នះចិត្តស្នាយទោះមួយនាទីមិនចង់បែកផងគំរងបែកផងតើឈឺយ៉ាងណាព្រមនៅកំដរអាយផុតនេះសៃមិនទៀងទាវៃវេលាចង់ក្រោយបងដៅចិញ្ចុងពេលមួយដែលចិនស្រីច្អើបងស្នេហ៍បងស្អប់តែចិត្តខ្លួនឯងបងមិនដែលចេះគិតក្រៃស្រីម្នាក់អង្គព្យាយាមដល់ផ្លូវរួមបងមើលខ្លួនឯងនៅបោកក៏ហងខ្លួនឯងដល់ណាទើបភាអាថ្មឈប់ហែរំដៅទុកនេះឬគ្មានផ្លូវដល់វៀងឲ្យរស់រៀងជីវិតឬនៅត្រាំទៀតដើម្បីឈ្នះចិត្តស្នាយទោះមួយនាទីមិនចង់បែកផងរំបាយបងតើឈឺយ៉ាងណាសូមមេត្តាជីវ៉ាយល់ចិត្តស្រីអូនសូមប៉ុណ្ណឹងតើបានតែខ្លៃព្រមនៅកំដរអាយផុតនេះសៃមិនទៀងទាវៃវេលាចង់ក្រោយបងដៅចិញ្ចុងពេលមួយដែលចិនស្រីបាយបងតើឈឺយ៉ាងណាសូមមេត្តាជីវ៉ាយល់ចិត្តស្រីអូនសូមប៉ុណ្ណឹងតើបានតែខ្លៃព្រមនៅកំដរអាយផុតនេះសៃមិនទៀមទៀងវៃវេលាចុងក្រោយបងតើចិញ្ចឹង